ថ្ងៃនេះបងហេងក៏ញ៉ាំត្រីស្រែម្ដងហើយប្រហែលត្រីនៅផ្សារមិនឆ្ងាញ់ទេមើលទៅ ចាំមើលបងហេងគាត់នឹងបង្ហាញពីជំនាញស្ទូចត្រីរបស់គាត់មិនប្លែកមិនថ្មីមិនមែនបងហេងទេចឹងយើងទៅមើលសាច់រឿងទាំងអស់គ្នាចាំមើលចុះថ្ងៃនេះបងហេងនឹងបង្ហាញជំនាញស្ទូចត្រីកម្រិតព្រះឲ្យផ្អើលអស់ត្រីក្នុងបលាយត្រីណាដែលជាប់សន្ទូចបងចាត់ទុកថាមានសំណាងបានទៅរស់ក្នុងឆ្នាំងសម្លអស់បងហេងនោះ មើលចុះនេះឲ្យបងហេងមកស្ទូចត្រីម្ដងនេះមិនមែនប្រើស្ទូចអាស័យគេទេគឺប្រើដងស្ទូចលាសេចាំមើលចុះត្រីរស់ត្រីទូចត្ដុំក្នុងស្រែបងច្បាស់ជាមកតម្រង់ជួចូលសៃអង្ខាន ថ្ងៃនេះបងហេងនឹងស្ទូចត្រីឲ្យបានច្រើននិងខ្លាយជាសេដ្ឋីត្រីស្រីពេញភូមិច្បាស់ជាសុំសាច់ត្រីបងស៊ីមិនខាន មួយនេះមានសិតតែត្រីរស់ធំណាស់បងហេងគិតថាថ្ងៃនេះមានសំណាងធំហើយតែបងហេងមិនដឹងទេថានៅទីនេះមានខ្មោចស្រីដែលនៅយាមទីនេះ ចាំមើលបងហេងគាត់ស្ទូចត្រីបានអត់តោះទស្សនាបន្តទៀត អូហូកាឈូកក៏ស្អាតឯត្រីរស់វិញហក់ឡើងបែកទឹកខ្ចាយតែម្ដងជាតិឲ្យលើកនេះចាំមើលណាក៏ទូសេរី2021របស់បងហេងនឹងប្រមូលត្រីក្នុងបលាយនេះឲ្យអស់គ្មានសល់ម្នាក់ទេ មើលឲ្យច្បាស់ណានេះគឺជាក្បាច់នាគរាជក្រវីកន្ទុយបូករួមជាមួយបច្ចេកវិទ្យាឆ្នាំ2026ពួកឯកូនមកហើយធ្ងន់ណាស់ប្រកាសជាត្រីរស់យក្សមែនតើលើកនេះអាយ៉ារួចអាយយស្បែកជើងផ្ទាត់សោះ ចុះអាម្ខាងទៀតនៅឯណាឬមួយត្រីស្រែហ្នឹងវាចេះពាក់បែកជើងចម្លែកមែនតើស្បែកជើងផ្ទាត់សោះចេះកត្រាក់ដងស្ទូចបងហេងឡើងចង់បាក់ឬមួយស្បែកជើងនេះវាមានវិញ្ញាណឬមួយក៏វាជាបែកជើងបំលែងខ្លួនមែនទេដឹងមិនអីទេបើបានម្ខាងហើយក៏យកម្ខាងទៀតមកដែរមកកុំឲ្យវាបែកបាក់គ្នាអាណិតវា បងហេងចាប់ដានបោះសន្ទូចទៅម្ដងទៀតហើយសង្ឃឹមថាបានត្រីធំហើយ ចាំអ៊ុតមើលទាំងអស់គ្នាថាតើបងហេងលើកមកអ្វីតាយើងតាមដានបន្តទៀត ចុះកញ្ញាមក៏ងូតទឹកក្នុងបលាយនឹងតាំងពីអង្ការមិនក៏បងហេងមកស្ទូចត្រីតាំងពីល្ងាចមិនដឹងសោះអញ្ចឹង កញ្ញាងូតទឹកនៅទីនេះយូរហើយរាប់ឆ្នាំហើយនេះជាបលាយរបស់កញ្ញាដែរ ហើយយ៉ា បងហេងស្ទូចត្រីយូរហើយមានឃើញស្បែកជើងផ្ទាត់កញ្ញាមកចំហៀងអត់ហ្នឹងកញ្ញាដើររកឡើងចង់វិលមុខហើយរកមិនឃើញសោះ ស្បែកជើងបងឃើញទេកញ្ញាតែបងសួរបន្តិចកញ្ញាថាងូតទឹកនៅទីនេះរាប់ឆ្នាំហើយចុះបើងូតទឹកយូរបែបហ្នឹងមានន័យថាកញ្ញាគឺជានាងខ្មោចទឹកមែនទេ ខ្មោចហើយថាមិនខ្មោចទៀតទើបតែដឹងខ្លួនទេអីបងហេងកញ្ញាដែលជុំវិញខ្លួនបងឡើងចង់វិលមុខទៅហើយទើបតែមកសួររកប្រវត្តិអីពេលនេះអូខេកញ្ញាអញ្ចឹងកញ្ញាចាំនៅនឹងសិនចុះណាចាំបងហេងទៅយកស្បែកជើងម្ខាងទៀតមកឲ្យវិញ បងទៅតែមួយផ្លែទេកញ្ញាកុំទៅណានៅមិនបានទេខ្មោចអីមកលងសុំស្បែកជើងទៅវិញដំបងបងហេងស្មានតែស្រីស្អាតមកងូតទឹកលេងទេដឹងអីខ្មោចទឹកសោះ ចុះបងហេងទៅយកស្បែកជើងដល់ណាទៅនឹងកញ្ញាឈរចាំឡើងរយជើងហើយហ្នឹងងាស់ឲ្យជួបលើកក្រោយណាបើតាមទៅដល់ផ្ទះកញ្ញានឹងឲ្យបងហេងជួបវិញផ្ទះតតែធ្លាក់ថ្លាម្ដង បងហេងចេះបោកខ្មោចបានទៀត ពេលនេះបានអាការរត់ហើយចាំបង្កាលបានរត់មនុស្សយើងអាចតែមានបញ្ញាតែងតែអាចដោះស្រាយបញ្ហាបានគ្រប់ពេល